ងនឹងវីរុស Ebola Z-MAP ផលិតចេញពីស្លឹកថ្នាំជក់និងពិបាកផលិតក្នុងបរិមាណច្រើនថ្នាក់ពិភពលោកណាស់មានសមត្ថភាពជាថ្នាំអង្គបដិបកអង់ទីក Serum Z-MAP ដែលផ្ដល់លទ្ធផលជាទីគាប់ចិត្តពេលសាកល្បងលើសត្វស្វាមិនដែលធ្លាប់បានប្រើធ្វើការសាកល្បងលើមនុស្សទេពីមុនមកហើយក៏ពុំទាន់បានទទួលការអនុញ្ញាតឲ្យធ្វើចរាចរណ៍ជាផ្លូវការដែរបន្ទាប់ពីបានឃើញអាមេរិកប្រើថ្នាំនេះជាលើកដំបូងក្នុងក្របខ័ណ្ឌសាកល្បងលើជនជាតិអាមេរិក2នាក់បានឆ្លងជំងឺអេបូឡាពីអាហ្វ្រិកផ្ដល់សញ្ញាជាវិជ្ជមានមកប្រទេសអាហ្វ្រិករងការរាតត្បាតពីជំងឺនេះបានបង្ហាញឆន្ទៈចង់ប្រើសេរ៉ូមនេះដែរលោកប្រធានាធិបតីលីបេរីយ៉ាបានស្នើសុំទៅលោកប្រធានាធិបតីអាមេរិកបារ៉ាក់អូបាម៉ាផ្ទាល់តែម្ដងកាលពីថ្ងៃទី8សីហាហើយការព្យាបាលដកពិសោធន៍អាចនឹងត្រូវចាប់ផ្ដើមនៅលីបេរីយ៉ាចាប់ពីសប្តាហ៍នេះទៅក្រោមការដឹកនាំរបស់អាមេរិកនេះបើតាមប្រសាសន៍របស់លោកប្រធានាធិបតីលីបេរីយ៉ាដែលបានបញ្ជាក់ថាបានទទួលភ្លើងខៀវដែរពីលោកស្រី Margaret Chan អគ្គនាយកអង្គការសុខភាពពិភពលោកអង្គការសុខភាពពិភពលោកដែលបានជួបប្រជុំគ្នាតាំងពីថ្ងៃច័ន្ទម្សិលមិញដោយបន្ទាន់នឹងដោយបិទទ្វារនៅទីក្រុង Geneva ទើបបានចេញសេចក្តីសម្រេចនៅថ្ងៃអង្គារនេះអនុញ្ញាតឲ្យប្រើប្រាស់សេរ៉ូម Z-MAP បើទោះបីជាថ្នាំនេះស្ថិតនៅក្នុងដំណាក់កាលសាកល្បងក៏ដោយគណៈកម្មាធិការអង្គការសុខភាពពិភពលោកបានផ្ដល់ការអនុញ្ញាតជាផ្លូវការដោយឈលលើគោលការណ៍ការពារនិងស្ថានភាពនៃការរាតត្បាតរបស់មេរោគក៏ប៉ុន្តែរក្សាសិទ្ធិទាមទារឲ្យគោរពលក្ខខណ្ឌចាំបាច់បើតាម OMS សេរ៉ូមនេះគឺជាថ្នាំមានសក្តានុពលតែមួយគត់ក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺអេបូឡាបើទោះបីជាគេនៅមិនទាន់ដឹងអំពីប្រសិទ្ធភាពនិងផលរំខាននៃថ្នាំនេះយ៉ាងណាក៏ដោយសូមបញ្ជាក់ថារហូតមកទល់ពេលនេះគ្មានថ្នាំព្យាបាលឬក៏ថ្នាំវ៉ាក់សាំងណាអាចទប់ស្កាត់និងព្យាបាលជំងឺគ្រុនក្តៅចិញ្ចៀមអេបូឡាដែលអាចចម្លងពីសត្វមកមនុស្សនិងពីមនុស្សទៅមនុស្សតាមរយៈការប៉ះពាល់គ្នាដោយអង្គធាតុរាវមានជីវិតរបស់អ្នកជំងឺនោះទេ